ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមើលម៉ាមីអូនផងពេជ្រសូលីកាដាក់មួយឈុតនេះមើលតើឡើងក្មេងហើយស្អាតប្លែកដល់ហើយដល់ថ្នាក់ហ្វេនហ្វេនលាន់មាត់ប្រៀបថា ចាននាងពេជ្រសូលីកាគឺជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់នៅក្នុងផលិតកម្មរស្មីហងមាសឲ្យតែបាត់ថ្មីចេញម្ដងណាតែងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់ហ្វេនហ្វេនក៏ដូចជាមហាជនទូទៅជាពិសេសបាត់មនោសញ្ចេតនាតែម្ដងចាបច្ចុប្បន្នតារាស្រីរូបនេះកំពុងសាងក្តីសុខ ក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនជាពិសេសជាមួយកូនប្រុសសំណប់ចិត្តគឺហងអេរីវិនស្កេជាញឹកញាប់ណាស់ពេជ្រសូលីកាបានបង្ហោះរូបជាមួយស្ទាយថ្មីថ្មីប្លែកប្លែកមិនដែលដាច់ឡើយនៅក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនមើលទៅស្អាតទាក់ទាញណាស់ ជាស្ដែងកាលពីម្សិលមិញនេះនាថ្ងៃទី30ខែកក្កដាឆ្នាំ2021សូលីកានាំកូនប្រុសរបស់ខ្លួនដាក់ប្រមាណប៉ុស្មើលទៅផ្លែកតេទៀងទៀតហើយដល់ថ្នាក់ហ្វេនហ្វេនចូលខមមិនព្រៀតថាស្អាតគ្រប់ស្ទាយហ្មងអាយដលពណ៌ឈ្នះហ្មងម៉ាមីអើយស្រឡាញ់បងលីកាមិនដែលប្រែ មានកូនហើយនៅតែស្អាតបងកត់តើស្រីស្អាតអញ្ចឹងមែនស្អាតណាស់បងអើយស្អាតណាស់ដូចគំនូព្រមទាំងនៅមានខមមិនចិត្ត500ទៀតដែលមិនអាចរៀបរាប់អស់ចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនអ្នកប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា